Hallelujah. Amen. សូមស្វាគមន៍គ្រួសារក្រុមជំនុំជីវិតថ្មីកម្ពុជាទាំងអស់គ្នានៅសប្តាហ៍នេះបាទខ្ញុំជឿជាក់ថាលោកអ្នកបងប្អូនពិតជានៅតែមានកម្លាំង Amen នៅតែមានអំណរនៅតែមានសេចក្តីស្រេកឃ្លានខាងឯវិញ្ញាណស្រេកឃ្លានចង់ស្ដាប់ឮព្រះបន្ទូលចង់រីកចម្រើនឡើងនិងចង់ស្គាល់ព្រះជាម្ចាស់ថែមទៀត Amen យើងដឹងថាដោយប្រគុណនៃព្រះអង្គម្ចាស់នៅក្នុងរដូវកាលរយៈពេល 2-3 ឆ្នាំនេះណាកន្លងមកនេះគឺគ្រប់គ្នាមិនថាប្រជាជននៅក្នុងប្រទេសកម្ពុជាក៏ដូចជាប្រជាជនដែលនៅជុំវិញពិភពលោកសុទ្ធតែបានឆ្លងកាត់នៅព្យុះនៅកិច្ចការលំបាកមួយចំនួនរហូតមកដល់សប្តាហ៍នេះយើងអរព្រគុណព្រះជាម្ចាស់ដែលក្រុមជំនុំជីវិតថ្មីកម្ពុជានៅតែបន្តឈររឹងមាំនៅជាប់ជាមួយនឹងព្រះជាម្ចាស់ហើយខ្ញុំជឿជាក់ថាព្រះអង្គទ្រង់នឹងប្រទានពរទ្រង់នឹងស្ដារអ្វីៗទាំងអស់មកលោកអ្នកបងប្អូនវិញអេមែនAmen. ចឹងយើងស្វាគមន៍មកដល់ព្រះបន្ទូលនៅក្នុងសប្តាហ៍នេះយើងដឹងថានៅរដូវកាលនេះយើងបានសិក្សាកន្លងមកនៅក្នុងសភៅកិច្ចការ Amen. សូមនិយាយថាសភៅកិច្ចការឬក៏ព្រះគម្ពីរកិច្ចការ Amen. ចឹងព្រះគម្ពីរកិច្ចការលោកអ្នកបងប្អូនភាគច្រើនគឺបានស្គាល់ហើយជាអត្ថបទគម្ពីរជាសភៅមួយដែលពេញនិយមដែលគេចូលចិត្តអានជាពិសេសអស់លោកអ្នកបងប្អូនដែលស្រឡាញ់បេសកកម្មសូមនិយាយថាបេសកកម្មអេមែនការធ្វើបេសកកម្មការផ្សាយដំណឹងល្អណានាំអ្នកថ្មីអ្នកដែលមិនជឿព្រះឲ្យមកស្គាល់ព្រះបង្កើតសិស្សណាបង្កើតក្រុមជំនុំថ្មីការធ្វើដំណើរបេសកកម្មជួយដល់មនុស្សផ្សេងផ្សេងនេះហើយគឺបានចែកនៅក្នុងកំពីកិច្ចការឬក៏យើងហៅថាជាសភៅកិច្ចការអញ្ចឹងនៅសប្តាហ៍នេះយើងនឹងបន្តតទៅទៀតហើយយើងនឹងសិក្សាយើងនឹងស្វែងយល់ហើយយើងនឹងមើលឃើញអំពីគោលការណ៍មួយចំនួននិងកិច្ចការផ្សេងផ្សេងដែលព្រះអង្គទ្រង់ធ្វើការនៅក្នុងសភៅកិច្ចការហើយខ្ញុំជឿជាក់ថាលោកអ្នកបងប្អូននៅសប្តាហ៍នេះបងប្អូននឹងបានទទួលអ្វីដែលប្លែកថ្មីហើយអស្ចារ្យហើយព្រះអង្គទ្រង់នឹងបន្តដឹកនាំយើងបន្តធ្វើការអស្ចារ្យនៅក្នុងជីវិតរបស់យើងដែរអាមែនអេមែនហាឡេលូយ៉ាឥឡូវមុនពេលដែលយើងចាប់ផ្ដើមសូមរួមចិត្តអធិដ្ឋានជាមួយនឹងខ្ញុំបន្តិចនៅក្នុងការដែលយើងនឹងសិក្សាព្រះបន្ទូលរបស់ព្រះអង្គនៅសប្តាហ៍នេះបាទសូមរួមចិត្តអធិដ្ឋានជាមួយខ្ញុំព្រះបិតាគុណអរព្រគុណទ្រង់ព្រះអង្គហើយអរព្រគុណនៅព្រះបន្ទូលដែលមានជីវិតព្រះអង្គអរព្រគុណនៅព្រះបន្ទូលដែលមិនចេះផ្លាស់ប្រែព្រះអង្គហើយអរព្រគុណនៅព្រះគុណដ៏អស្ចារ្យដែលព្រះអង្គទ្រង់តែងតែគង់នៅជាមួយនឹងយើងទ្រង់តែងតែដឹកនាំយើងព្រះអង្គគ្រប់ពេលវេលាគ្រប់កាលៈទេសៈព្រះអង្គហើយមិនថាពេលភ្លឺមិនថាពេលងងឹតព្រះអង្គហើយមិនថាមានពេលមានព្យុះភ្លៀងមិនថាពេលមានរដូវរាំងស្ងួតមិនថាមានពេលរដូវដែលស្រស់បោះនៅឡើយប៉ុន្តែព្រះអង្គទ្រង់តែងតែគង់នៅជាមួយយើងហើយដឹកនាំយើងហើយតែងតែគុណគង់ដល់យើងជានិច្ចព្រះអង្គព្រះអង្គនៅថ្ងៃនេះដែរព្រះអង្គគុណអធិដ្ឋានសូមឲ្យព្រះវិញ្ញាណដ៏វិសុទ្ធព្រះអង្គទ្រង់ដឹកនាំយើងព្រះអង្គឲ្យមានព្រះបន្ទូលមកកាន់យើងធ្វើការនៅក្នុងដួងចិត្តរបស់យើងឲ្យយើងបានស្គាល់ព្រះអង្គកាន់តែច្បាស់ថែមទៀតឲ្យយើងបានទទួលនូវការចម្រើនឡើងការលើកទឹកចិត្តព្រះអង្គឲ្យហើយនឹងការផ្លាស់ប្រែនៅក្នុងជីវិតរបស់យើងដែរព្រះអង្គគុណអរព្រះគុណទ្រង់គុណសូមអធិដ្ឋានទូថ្វាយពេលវេលាដែលយើងនឹងសិក្សាព្រះបន្ទូលព្រះអង្គរួមគ្នានៅសប្តាហ៍នេះថ្វាយទៅដល់ព្រះអង្គហើយអរព្រគុណទៅដល់ព្រះអង្គក្នុងព្រះនាមនៃព្រះអម្ចាស់ព្រះយេស៊ូវគ្រីស្ទបងប្អូននិយាយថាអេមែនហាឡេលូយ៉ាបងប្អូនមកអ្នកដែលស្រឡាញ់ព្រះបន្ទូលសូមលើកដៃឡើងអេមែននៅកន្លែងរបស់យើងនៅផ្ទះយើងនៅហាងកាហ្វេក៏បាននៅកន្លែងណាក៏ដោយតែបងប្អូននៅតាមរយៈអនឡាញរបស់យើងការផ្សាយបង្គំហើយយើងនឹងសិក្សាយើងនឹងទទួលនៅអំណរកម្លាំងសាជាថ្មីឡើងវិញអេមែនអេមែននៅសប្តាហ៍នេះយើងបន្តមកដល់ជំពូកទី16សូមនិយាយថា16អេមែន16តែមុនពេលដែលខ្ញុំចូលដល់ការសិក្ដីការសិក្សាលំអិតនៅក្នុងជំពូកទី16ទាំងអស់គ្នាខ្ញុំចង់រំលឹកបន្តិចអំពីសិក្ដីសង្ខេបនៅក្នុងអត្ថបទគម្ពីរកិច្ចការពីជំពូក1កន្លងមកមកដល់ជំពូកទី15ហើយក្រោយមកខ្ញុំក៏នឹងសង្ខេបជំពូកទី16នេះទាំងមូលហើយយើងនឹងសិក្សាអំពីគោលការណ៍ផ្សេងៗដែលបានចែងនៅក្នុងជំពូកទី16នេះអាមែនត្រៀមខ្លួនហើយនៅ
សូមត្រៀមបិចត្រៀមសភៅត្រៀមព្រះកម្ពីផ្ទៀងជាមួយគ្នាជាមួយគ្នាបាទយើងឃើញថាយើងស្គាល់ថាពាក្យថាកិច្ចការកិច្ចការគឺងាយស្រួលមិនមែនពាក្យដែលធ្ងន់មិនមែនពាក្យដែលពិបាកយល់ទេកិច្ចការកិច្ចការមានន័យថាការងារបាទការងារឬក៏កិច្ចការបាទហើយយើងអាចមានន័យថាជាសកម្មភាពបាទដែលមានសកម្មភាពដែលមានចលនាដែលជាអ្វីមួយដែលយើងធ្វើយើងហៅថាកិច្ចការចុះព្រះគម្ពីរកិច្ចការមានន័យថាម៉េចព្រះគម្ពីរកិច្ចការភាគច្រើនយើងបានស្គាល់ថាជាកិច្ចការដែលមនុស្សភាគច្រើនដែលហៅថាជាកិច្ចការរបស់ក្រុមសាវកឬក៏កិច្ចការរបស់ពួកសាវកនេះគឺជាអ្វីដែលបានសិក្សាកន្លងមកប៉ុន្តែបងប្អូនត្រូវចាប់អារម្មណ៍អំពីអ្វីមួយដែលសំខាន់តួអង្គដែលសំខាន់ដែលជំរុញដែលធ្វើឲ្យកើតមាននៅក្នុងកិច្ចការរបស់ពួកសាវកកើតឡើងគឺព្រះវិញ្ញាណដ៏វិសុទ្ធអាមែនយើងអាចហៅថាកំពីកិច្ចការរបស់ក្រុមសាវកឬក៏កិច្ចការរបស់ពួកសាវកប៉ុន្តែអ្វីដែលសំខាន់គឺជាកិច្ចការនៃព្រះវិញ្ញាណដ៏វិសុទ្ធដែលនៅខាងក្រោយអាមែនរងបានធ្វើការតាមរយៈគ្រឹះបរិស័ទនៅសម័យនោះតាមរយៈក្រុមសាវកក្រុមអ្នកដឹកនាំក្រុមជំនុំក្រុមបេសកជនផ្សេងៗដែលព្រះអង្គដែលជាព្រះវិញ្ញាណដ៏វិសុទ្ធជាអ្នកដែលធ្វើការអស្ចារ្យជាអ្នកដែលដឹកនាំគ្រប់ចលនាគ្រប់ទីសម្គាល់រដ្ឋបដិហាការអស្ចារ្យកើតឡើងគឺដោយសាររដ្ឋធានភាពនៃព្រះវិញ្ញាណដ៏វិសុទ្ធអាមែនអេមែនអញ្ចឹងគឺយើងអាចហៅថាជាកិច្ចការនៃព្រះវិញ្ញាណដ៏វិសុទ្ធធ្វើការតាមរយៈក្រុមសាវករបស់ព្រះអង្គអាមែនជាញឹកសិផលកិច្ចការចាប់ពីចម្ពោះមួយមកដែលបានចែងអំពីនៅចម្ពោះមួយនៅដើមចម្ពោះនិយាយអំពីព្រះយេស៊ូវគ្រីស្ទបានចំណាយពេលជាមួយនឹងសាវករបស់ព្រះអង្គជាពេលវេលាចុងក្រោយដែលព្រះអង្គបានត្រាស់បង្គាប់បញ្ជាជាបទបញ្ជាចុងក្រោយជាព្រះបន្ទូលសន្យាទៅដល់ក្រុមសាវករបស់ព្រះអង្គហើយក្រុមមកក៏បានចែងថាមានការចាក់បំពេញឬក៏ចាក់បង្ហូរនៃឫទ្ធានុភាពព្រះវិញ្ញាណដ៏វិសុទ្ធនៅកិច្ចការចម្ពោះមួយខទី8ហើយពេលនោះក្រុមជំនុំដើមដំបូងបានចាប់បដិសន្ធិបានកើតឡើងជាក្រុមជំនុំដំបូងនៅក្នុងសព្វមេត្រីថ្មីហើយបន្តមកទៀតក្រុមសាវកក្រុមជំនុំក៏បានរីកចម្រើនឡើងដោយសារមានទីសម្គាល់រដ្ឋបដិហាការអស្ចារ្យកើតឡើងមានអ្នកជឿព្រះអង្គមានអ្នកថ្វាយខ្លួនមានអ្នកកែប្រែចិត្តគំនិតក្រុមជំនុំក៏បានរីកចម្រើនឡើងបន្តផ្សាយដំណឹងល្អនៅទីក្រុងយេរូសាឡិមនៅស្រុកយូដានៅស្រុកសាម៉ារីចឹងនេះជាព្រឹត្តិការណ៍ដែលបានកើតឡើងនៅដើមដំបូងនៃគម្ពីរកិច្ចការហើយក្រោយមកទៀតក្រុមជំនុំក៏ទទួលការបៀតបៀនណានៅពេលដែលមានអ្នកដែលព្រះគម្ពីរបានចែងថាពេលដែលយើងជឿព្រះអង្គពេលដែលយើងដើរតាមព្រះអង្គ 100% នឹងមានការបៀតបៀនកើតឡើងហើយយេស៊ូវគ្រីស្ទមានព្រះបន្ទូលថាបើគេបៀតបៀនអ្នកដោយព្រោះតែខ្ញុំគឺអ្នកមានពរហើយអាមែនចឹងក្រុមជំនុំកិច្ចការដើមដំបូងក៏ទទួលការបៀតបៀនមានរដ្ឋបដិហាទីសម្គាល់ការអស្ចារ្យកើតឡើងដោយរដ្ឋធានុភាពនៃព្រះវិញ្ញាណដ៏វិសុទ្ធហើយក៏មានការបៀតបៀនក្រុមអ្នកដឹកនាំក្រុមអ្នកជឿព្រះអ្នកគ្រឹះបរិស័ទដើមដំបងបានបែកខ្ញែកគ្នាទៅតាមតំបន់កន្លែងស្រុករបស់គេរៀងរៀងខ្លួនហើយក៏ដំណឹងល្អក៏បានរីកសាយភាយទៅដល់សាសន៍ដទៃទៀតអាមែនរហូតទៅដល់ជំពូកទី13ក៏បានកើតឡើងមានអ្នកដឹកនាំដែលដឹកនាំនៅក្រុមជំនុំដែលជឿព្រះដែលជាសាសន៍ដទៃដែលមិនមែនជាសាសន៍យូដាបានចូលរួមបានធ្វើបេសកកម្មយើងហៅថាបេសកកម្មលើកទី1ក្រុមអ្នកដឹកនាំគឺលោកបាណាបាសជាគ្រូជាអ្នកដឹកនាំបេសកកម្មទី1ជាមួយនឹងសហការីដែលមានលោកពូលដែលមានលោកលូកាមានយុវជនយូហានបាទលោកយូហានហៅម៉ាកុសបានចូលរួមជាមួយនៅបេសកកម្មទី1ក្រោយមកក៏មានការត្រឡប់មកជួបជុំគ្នាឡើងវិញនៅក្នុងក្រុងយេរូសាឡិមដែលហៅថាមហាសន្និបាតនៅក្រុងយេរូសាឡិមជំពូកទី15ក្រោយមកទៀតចូលមកដល់ជំពូកចុងជំពូកទី15ដើមជំពូកទី16បានចែងប្រាប់យើងថាលោកពូលហើយនិងលោកបាណាបាសដែលជាគ្រូហើយនិងសិស្សដែលជាក្រុមការងារគេហៅក្រុមបេសកជនដើមដំបូងក្រុមផ្សាយដំណឹងល្អក្រុមអ្នកដែលបង្កើតក្រុមជំនុំបង្កើតផ្សាយដំណឹងល្អមានអ្នកជឿថ្មីបដោះបដាលបង្កើតសិស្សនិងអ្នកដឹកនាំបានកើនឡើងក្រុមរបស់លោកត្រូវបានបែកចេញជា2
ហើយកិច្ចការនេះបើយើងមើលទៅយើងថាអូគ្រូហើយនឹងសិស្សមិនក៏ឆ្លោះគ្នាអញ្ចឹងមិនក៏ទាស់តែងខ្វែងគំនិតបណ្ដាលបើយើងសិក្សាស៊ីជម្រៅយើងឃើញថានេះគឺជាបំណងផាតេព្រះជាម្ចាស់ជាការដឹកនាំនៃព្រះវិញ្ញាណដ៏វិសុទ្ធដើម្បីឲ្យក្រុមទាំងពីរនេះបានចម្រើនឡើងហើយបែកចេញដើម្បីឲ្យដំណឹងល្អកាន់តែរីកសាយភាយទៅកាន់តំបន់ផ្សេងផ្សេងទៀតនៅប៉ែកអឺរ៉ុបតំបន់ផ្សេងផ្សេងទៀតនៅក្នុងភីបអាស៊ីដើម្បីឲ្យមានអ្នកជឿព្រះនៅក្នុងសាសនាដទៃកាន់តែច្រើនទៀតដោយសារតែព្រះជាម្ចាស់ព្រះអង្គស្រឡាញ់មនុស្សបាបស្រឡាញ់មនុស្សគ្រប់គ្រប់គ្នាចង់ឲ្យមនុស្សបានលឺដំណឹងល្អចង់ឲ្យគេបានទទួលបទពិសោធន៍នៃការជ្រមុជក្នុងព្រះវិញ្ញាណដ៏វិសុទ្ធចង់ឲ្យគេទទួលបទពិសោធន៍នៃការដែលឃើញនៅទីសម្គាល់រិទ្ធបដិហាការអស្ចារ្យកើតឡើងតាមរយៈរិទ្ធានុភាពនៃព្រះវិញ្ញាណដ៏វិសុទ្ធអាមែនគឺក្រុមសាវកដែលជាអ្នកដែលនាំពំនាំនៅប្រវត្តិមានពំនាំនៅរិទ្ធានុភាពដើម្បីមិនឲ្យមនុស្សគេបានឃើញហើយគេបានប្រែចិត្តនឹងជឿលើដំណឹងល្អជឿទៅលើរិទ្ធានុភាពបានទទួលព្រះអង្គជាព្រះសង្គ្រោះអេមែនអេមែនឥឡូវនេះនៅក្នុងជំពូកទី6ខ្ញុំបានសង្ខេបកន្លងមកដល់ជំពូកទី15ហើយដល់ជំពូកទី16នេះគឺនិយាយសំដៅទៅលើការដឹកនាំដោយព្រះវិញ្ញាណដ៏វិសុទ្ធសូមនិយាយថាការដឹកនាំដោយព្រះវិញ្ញាណដ៏វិសុទ្ធអាមែនចឹងចំណងជើងនៅក្នុងមេរៀនជំពូកទី16នេះខ្ញុំអាចយើងអាចដាក់ចំណងជើងថាការរស់នៅដោយការដឹកនាំពីព្រះវិញ្ញាណដ៏វិសុទ្ធសូមនិយាយថាការរស់នៅដោយការដឹកនាំពីព្រះវិញ្ញាណដ៏វិសុទ្ធអាមែនបងប្អូនប្រមាណអ្នកដែលចង់ឲ្យព្រះវិញ្ញាណដ៏វិសុទ្ធដឹកនាំគ្រប់ពេលវេលាអាមែនបងប្អូនប្រមាណអ្នកចង់រស់នៅក្រោមការដឹកនាំពីព្រះវិញ្ញាណដ៏វិសុទ្ធព្រះប្រងជាព្រះប្រងមានរទ្ធានុភាពព្រះអង្គជ្រាបគ្រប់កិច្ចការទាំងអស់ចាំបើយើងដើរតាមបើយើងអនុញ្ញាតឲ្យព្រះអង្គទ្រង់ដឹកនាំយើងនោះពិតជាមិនងាយមានបញ្ហាកាលឡើងពិតជាមិនងាយបរាជ័យមិនងាយខកចិត្តនោះទេដោយសារព្រះអង្គជាព្រះដែលមានរទ្ធានុភាពដែលអាចធ្វើគ្រប់កិច្ចការទាំងអស់ហើយយើងនឹងបានឃើញអ្វីដែលបានកើតឡើងនៅជំពូកទី16ជំពូកទី16នេះជាជំពូកដែលគួរជាទីចាប់អារម្មណ៍ដែលមានកិច្ចការអស្ចារ្យដែលមានរឿងរ៉ាវដែលកើតឡើងដែលធ្វើឲ្យយើងចងចាំភាគច្រើនអ្នកដែលសិក្សានៅក្នុងសភៅកិច្ចការនេះគឺចាំច្បាស់នឹងព្រឹត្តិការណ៍ដែលកើតឡើងនៅក្នុងជំពូកទី16នេះណាបាទដែលចាំយ៉ាងច្បាស់ឥឡូវខ្ញុំសង្ខេបលោកអ្នកបងប្អូនខ្ញុំសង្ខេបនៅក្នុងជំពូកទី16នេះតែម្ដងបាទដើម្បីបងប្អូនអាចងាយយល់ហើយយើងនឹងសិក្សាពីគោលការណ៍ផ្សេងៗដែលបានចែងអេមែនហាឡេលូយ៉ាអញ្ចឹងគឺមានហេតុការណ៍កើតឡើងមួយចំនួននៅក្នុងកិច្ចការជំពូកទី16ទី1គឺបានចែងថាគឺព្រះវិញ្ញាណដ៏វិសុទ្ធបាទចាប់ដើមមកគឺព្រះវិញ្ញាណដ៏វិសុទ្ធតែម្ដងបាទដឹកនាំក្រុមលោកពូលលោកពូលក្រុមសហការីរបស់គាត់មានអ្នកណាគេខ្លះមានលោកពូលហើយព្រះគម្ពីរបានចែងថាមានលោកធីម៉ូថេដែលជាយុវជនដែលគាត់បានជួបមានលោកស៊ីឡាបាទមាន3នាក់ហ្នឹងតាមពិតមាន4មានម្នាក់ទៀតដែលសរសេរគាត់ត្រាហ្នឹងគឺដុកទ័រលូកឬលោកលូកាក៏គាត់តែងតែនៅជាសហការីប៉ុន្តែមិនសូវនិយាយច្រើនអំពីគាត់ទេប៉ុន្តែគាត់ក៏នៅក្នុងហ្នឹងដែរគាត់បានដឹងព្រឹត្តិការណ៍គាត់បានចូលរួមនៅក្នុងភាគច្រើននៅក្នុងបេសកកម្មអញ្ចឹងជាសហការីដែលបានចេញដំណើរជាមួយលោកពូលជាជើងទីបេសកកម្មទី2ប៉ុន្តែជាជើងទី1ដែលលោកពូលគាត់ជាអ្នកដឹកនាំគាត់ជាអ្នកដែលចាប់ផ្ដើមចេញទៅគាត់បានបែកចេញពីអ្នកដឹកនាំរបស់គាត់គាត់បានមានក្រុមថ្មីដែលព្រះអង្គបានរៀបចំសម្រាប់គាត់បានចែងថាព្រះវិញ្ញាណដ៏វិសុទ្ធដឹកនាំក្រុមលោកពូលទៅស្រុកម៉ាសេដូននេះគឺជាព្រឹត្តិការណ៍ទី1គឺបង្ហាញថាព្រះវិញ្ញាណដ៏វិសុទ្ធចាប់ផ្ដើមដឹកនាំដើមដំបូងនៃបេសកកម្មរបស់លោកពូលទី2ក៏បានចែងអំពីការដែលលោកពូលគាត់បានប្រកាសដំណឹងល្អពេលដែលគាត់ចេញដំណើរទៅគាត់បានស្ដាប់បង្គាប់ស្ដាប់ការដឹកនាំនៃព្រះវិញ្ញាណដ៏វិសុទ្ធហើយព្រះអង្គក៏បានបញ្យល់សពឲ្យគាត់បានឃើញនៅបរោះម្នាក់ដែលមកពីស្រុកម៉ាសេដូនអ្នកស្រុកម៉ាសេដូនថាសូមអបលោកបាទទៅជួយដល់ពួកខ្ញុំផងនៅឯស្រុកម៉ាសេដូនជាបរោះម្នាក់ក្រោយមកគាត់បានដឹងថានេះគឺជាហេតុការដែលព្រះវិញ្ញាណដ៏វិសុទ្ធបានបើកសម្ដែងដែលបញ្យល់សពឲ្យគាត់ឃើញអញ្ចឹងគាត់ព្រលឹមឡើងគាត់ក្រុមការងារក៏រូតរះ
ធ្វើដំណើរទៅតែម្ដងរហូតដល់ស្រុកម៉ាសេដូនអត់បានជួបបរិសណាម្នាក់សោះគឺទៅដល់ក្រុងភីលីបបើជាទីក្រុងធំជាងគេនៅក្នុងស្រុកម៉ាសេដូនហ្នឹងគឺពេលមួយថ្ងៃសបាត់ដល់គាត់ទៅរកកន្លែងអធិដ្ឋានបាទដែលយើងសិក្សាកន្លងមកយើងឃើញថាគ្រប់ចម្ពោះក្រុមសាវកក្រុមអ្នកដឹកនាំគឺកើតឡើងរហូតគឺមិនចោលអំពីសេចក្តីអធិដ្ឋានស្វែងរកព្រះភ័ក្រព្រះជាម្ចាស់ស្វែងរកប្រវត្តិមានព្រះអង្គរួចហើយក៏ធ្វើកិច្ចការផ្សាយដំណឹងល្អទៅអធិដ្ឋាននៅមាត់ស្ទឹងអត់មានជួបបរិសណាម្នាក់ដោយយោសពសោះជួបតែស្រីជួបស្រីមួយក្រុមគេជជែកគ្នាគេជំនុំគ្នាផ្សេងមិនដឹងគេធ្វើអីមិនដឹងថាគេអង្គុយនិយាយដើមគ្នាឬក៏អង្គុយធ្វើអីទេបាទប្រហែលគាត់ណាជួបជាមួយនឹងស្រីមួយក្រុមអើបើលោកប៉ូលពេលនោះប្រហែលជាគាត់គិតថាបើព្រះអង្គមានព្រះបន្ទូលឲ្យខ្ញុំមកនឹងទៅហើយហើយបើមិនបានជួបប្រុសជួបស្រីក៏បានដែរបើមនុស្សដូចតែគ្នាបាទអញ្ចឹងក៏ជួបគាត់ក៏បានសំណេះសំណាលជជែកវេញាចហើយបានប្រកាសដំណឹងល្អមានស្រីម្នាក់បានមានស្ត្រីម្នាក់ព្រះគម្ពីរបានចែងថាឈ្មោះនាងលីឌាបានមានចិត្តឆេះឆួលជាអ្នកដែលគោរពកោតខ្លាចព្រះជាម្ចាស់បានទទួលដំណឹងល្អបានជួបព្រះនៅពេលនោះមានស្ត្រីម្នាក់ក្រោយមកទៀតគាត់ក៏ដឹកនាំគ្រួសារគាត់អញ្ជើញលោកពូលទៅគ្រួទៅផ្ទះគាត់ដើម្បីប្រកាសដំណឹងល្អគ្រួសារគាត់បានជួបព្រះបានទទួលការសង្គ្រោះជាកិច្ចការលទ្ធផលសម្រាប់ជើងទី1អាមែនអាមែនក្រោយមកទៀតប្រកាសដំណឹងល្អបាននាងលីឌាបានគ្រួសារជឿព្រះហើយក៏បន្តប្រកាសដំណឹងល្អទៀតក៏មានការបៀតមានកើតឡើងមានក្រុមមនុស្សមួយក្រុមមានព្រះគម្ពីរបានចែងថាមានស្ត្រីម្នាក់ដែលជាអ្នកបម្រើរបស់គេប៉ុន្តែគាត់មានវិញ្ញាណអរិយអីគេព្រះគម្ពីរបានចែងថាអរិយអីអរិយផៃថនបាទអរិយភីថងភីថងភាសាដើម Python អង់គ្លេស Python នេះគឺបកប្រែថាពស់ថ្លាន់វិញ្ញាណនៃពស់ថ្លាន់ដែលបានសន្ធិដ្ឋហើយធ្វើឲ្យនាងចេះទាយបានលុយបានចំណូលច្រើនអញ្ចឹងទៅរហូតទៅដល់គាត់នាងចេះតែមករំខានពីកិច្ចការដែលលោកពូលប្រកាសដំណឹងល្អច្រើនថ្ងៃកន្លងមកដូចជារំខានពេកហើយអញ្ចឹងលោកពូលក៏ងាកទៅគាត់នៅលោកពូលពេញដោយព្រះវិញ្ញាណដ៏វិសុទ្ធបជាវិញ្ញាណនៅក្នុងនាងចេញទៅក្នុងព្រះនាមយេស៊ូវគ្រីស្ទញាណនោះក៏ចេញពីស្ត្រីម្នាក់ហ្នឹងនាងលែងចេះទាយចវាយរបស់គេរកប្រាក់ចំណូលលែងបានគេខឹងក៏ប្រមូលគ្នាររឿងរឿងប្តឹងទៅចវាយក្រុងចាប់លោកពូលដាក់ឃុំឃាំងនេះគឺជាព្រឹត្តិការណ៍ដែលបានកើតឡើងហើយលោកពូលក៏ត្រូវបានគេចាប់បាទដាក់នៅក្នុងទីឃុំឃាំងហើយពេលនោះក៏មានការអស្ចារ្យព្រះអង្គបានធ្វើឲ្យមន្ទីរឃុំឃាំងគុកបាទរបើកដោយមានរំជួយដីក៏មានគ្រួសារឆ្មាំគុកមួយគ្រួសារទៀតបានទទួលការសង្គ្រោះដោយសារលោកពូលនិងលោកស៊ីឡាស់បានជួបមន្ទីរឃុំឃាំងនាំឲ្យមានការសង្គ្រោះកើតឡើងដល់ឆ្មាំគុកមួយគ្រួសារទៀតអាមែនចឹងព្រឹត្តិការណ៍នេះអ្វីដែលព្រះវិញ្ញាណដ៏វិសុទ្ធចង់ធ្វើការអ្វីដែលព្រះអង្គចង់បង្ហាញថាគ្មានអ្វីដែលពិបាកពេកសម្រាប់ព្រះអង្គនោះឡើយអាមែនអាមែនអញ្ចឹងគឺខ្ញុំសង្ខេបនៅក្នុងជំពូកទី16តែម្ដងប៉ុន្តែឥឡូវយើងមើលអំពីគោលការណ៍3សូមនិយាយថាគោលការណ៍3អាមែន3ចំណុចដែលយើងសិក្សាអំពីជំពូកទី16នេះខ្ញុំបានសិក្សាហើយបានឃើញអំពីកិច្ចការ3ដែលចង់ចែកជូនលោកអ្នកបងប្អូនយើងនឹងសិក្សារួមគ្នាហើយយើងមើលអំពីគំរូយើងមើលអំពីកិច្ចការដែលព្រះអង្គទ្រង់ធ្វើការហើយយើងជឿជាក់ថាព្រះអង្គនៅតែធ្វើការដដែលហើយតែនៅសម័យគម្ពីរកិច្ចការក៏ដូចជាសម័យនេះយើងជឿថាព្រះអង្គនៅតែដដែលអាមែនព្រះអង្គនៅតែដឹកនាំព្រះអង្គនៅតែបោកសម្ដែងព្រះអង្គនៅតែយាងមកមានព្រះបន្ទូលមកកាន់យើងគ្រប់របៀបតាមបែបតាមបទគ្រប់បែបយ៉ាងឲ្យតែយើងអាចទទួលបានអាមែនតាមរយៈការយល់សប់តាមរយៈមនុស្សដទៃទៀតតាមរយៈព្រះអង្គមានព្រះបន្ទូលផ្ទាល់ដោយសំឡេងស្រទន់ផ្សេងៗព្រះអង្គអាចធ្វើក្នុងគ្រប់កិច្ចការទាំងអស់បានអាមែនដើម្បីប្រស័យតតងដើម្បីមានព្រះបន្ទូលដើម្បីដឹកនាំពជារិះរបស់ព្រះអង្គដើម្បីដឹកនាំសាវករបស់ព្រះអង្គដើម្បីបំពេញកិច្ចការងារថ្វាយព្រះជាម្ចាស់ឥឡូវយើងមើលគោលការណ៍ទី1នៅក្នុងជំពូកទី16នេះគោលការណ៍ទី1គឺថានៅពេលដែលយើងមាននិមិត្តនឹងបេសកកម្មព្រះជាម្ចាស់ត្រង់នឹងផ្គត់ផ្គង់អាមែនអេមែនអញ្ចឹងគោលការណ៍ទី1នៅពេលដែលយើងមាននិមិត្តនឹងមានបេសកកម្មព្រះជាម្ចាស់
When we have vision, there will be provision from God. Amen. When we have vision, there will be provision from God. Amen. ធ្វើដំណើរគឺជាដើមដំបងនៃបេសកកម្មរបស់គាត់នៅខទី1ខទី2បានចែងថាលោកពោលធ្វើដំណើរទៅដល់ក្រុងដេបេរួចទៅដល់ក្រុងលីស្ត្រានៅក្រុងលីស្ត្រានោះមានសិស្សមួយរូបឈ្មោះធីម៉ូថេជាកូនរបស់ស្ត្រីសាស្យូដាម្នាក់ជាអ្នកជឿឪពុកគាត់ជាសាស្ត្រិកគាត់មានកេរ្តិ៍ឈ្មោះល្អក្នុងចំណោមបងប្អូននៅក្រុងលីស្ត្រានិងបងប្អូននៅក្រុងអ៊ីកូនីយម អញ្ចឹងនៅក្នុងអត្តបទគម្ពីរនេះបានប្រាប់ថាព្រះអង្គបានគ្រប់គ្រងព្រះអង្គបានប្រទៀនក្រុមការងារប្រទៀនធនធានមនុស្សទៅដល់លោកពលគាត់ចាប់ផ្ដើមឡើងគាត់មានគ្នាតិចមានតែពីរនាក់លោកពលហើយលោកស៊ីឡាក្រោយមកទៀតព្រះអង្គបានប្រទៀនក្លឹមប្រទៀនឲ្យធនធានដែលល្អគឺលោកធីម៉ូថេបានចែងថាជាមនុស្សដែលល្បីដែលមានកេរ្តិ៍ឈ្មោះដែលចេញពីគ្រួសារដែលល្អដែលជាយុវជនដែលអនាគតទៅខ្លាចជាអ្នកដឹកនាំក្រុមជំនុំដែលប្រកែក គឺព្រះអង្គបានផ្គត់ផ្គង់ព្រះអង្គបានប្រទានធនធានអញ្ចឹងយើងជឿជាក់ថានៅក្នុងជីវិតរស់នៅរបស់យើងបើសិនជាយើងមាននិមិត្តយើងមានបេសកកម្មនៅក្នុងជីវិតរបស់យើងយើងឆ្លើយតបការត្រហៅព្រះអង្គត្រូវជឿជាក់ថាព្រះអង្គទ្រង់នឹងផ្គត់ផ្គង់ទាំងធនធានមនុស្សទាំងធនធានថវិកាអ្វីផ្សេងៗដែលយើងត្រូវការយើងធ្វើបេសកកម្មយើងឆ្លើយតបការត្រហៅព្រះអង្គទ្រង់នឹងផ្គត់ផ្គង់ឲ្យយើងអាមែន ប្រទានអ្វីដែលល្អល្អមកឲ្យយើងជាកូកាដែលយើងរៀននៅក្នុងជំពូកទី16អាមែនអាមែនទី2កូកាទី2នៅក្នុងជំពូកទី16នេះយើងអាចរៀនបាននៅក្នុងតាមរយៈសភើកិច្ចការកូកាទី2គឺថានៅពេលដែលយើងអនុញ្ញាតឲ្យព្រះវិញ្ញាណបរិសុទ្ធដឹកនាំជីវិតរបស់យើង ព្រះអង្គទ្រង់នឹងរៀបចំផ្លូវទ្រង់នឹងបើកផ្លូវឲ្យយើងអាមែនទ្រង់រៀបចំផ្លូវតាមរបៀបរបស់ព្រះអង្គតាមរយៈការអស្ចារ្យរឹតបរិហារទីសម្គាល់ផ្សេងៗទ្រង់យាងទៅមុខយើងទ្រង់បើកផ្លូវឲ្យយើងអាមែនគឺនៅពេលដែលយើងអនុញ្ញាតឲ្យព្រះអង្គទ្រង់ដឹកនាំនៅពេលដែលយើងដើរតាមឬក៏ស្ដាប់បង្គាប់ព្រះបន្ទូលរបស់ព្រះអង្គអាមែនជាកូកាទី2នៅក្នុងខទី13ដល់ខទី15 តែយើងផ្ទៀងមើលទាំងអស់គ្នាបានចែងថានៅថ្ងៃសបាតយើងបានចេញទៅខាងក្រៅទ្វារក្រុងសំដៅទៅមាត់ស្ទឹងមួយដោយនឹកគិតថានឹងមានកន្លែងអធិដ្ឋានណាគាត់ចេញទៅរកកន្លែងអធិដ្ឋានទេក៏បំណងមិនមែនទៅរកអីផ្សេងទៅរកទៅអធិដ្ឋានទៅស្វែងរកព្រះភ័ក្ត្រព្រះជាម្ចាស់អត់មានទៅដើរទៅស្វែងរកមនុស្សទៅរកលុយកថាវិការទៅរកអីផ្សេងទេគឺទៅអធិដ្ឋាន Amen. បានចែងថាគាត់ទៅរកកន្លែងនៅខទី13បាទទៅរកកន្លែងអធិដ្ឋានយើងក៏នាំគ្នាអង្គុយនឹងនិយាយជាមួយពួកស្ត្រីដែលមកជុំគ្នានៅទីនោះបាទស្ត្រីមួយក្រុមដែលមកជុំគ្នានៅទីនោះមានស្ត្រីម្នាក់ដែលគោរពកោតខ្លាចព្រះជាម្ចាស់ឈ្មោះថាលីឌាជាអ្នកស្រុកធាធេរ៉ានិងជាឈ្មួញក្រណាត់ពណ៌ក្រហមដ៏មានតម្លៃ មិនមែនជាស្ត្រីធម្មតាទេនាងលីឌានេះជាគេហៅថាជាតកែតកែជំនួញជួញកណាត់ក្រហមកណាត់ដែលមានតម្លៃអញ្ចឹងគាត់មិនមែនអ្នកក្រទេគាត់មិនមែនអ្នកធម្មតាទេគឺគាត់ជាអ្នកដែលមានធនធានបាទបើធៀបសពថ្ងៃប្រហែលជាលោកជំទាវឬក៏ប្រពន្ធរបស់អុកញ៉ាផ្សេងៗដែលជាប្រភពធនធានដែលព្រះអង្គទ្រង់បានរៀបចំ អាមែនដែលព្រះអង្គទ្រង់បានរៀបចំបានចែងថាមានស្ត្រីម្នាក់ដែលគោរពកោតខ្លាចព្រះជាម្ចាស់ឈ្មោះនាងលីឌានៅស្រុកធេធេរ៉ានឹងជាឈ្មួញក្រណាត់ក្រហមដែលមានតម្លៃពេលនោះនាងផ្ទៀងត្រជាស្ដាប់ព្រះអម្ចាស់ក៏បានបំភ្លឺចិត្តគំនិតនាងឲ្យយកចិត្តទុកដាក់នឹងសេចក្តីដែលលោកពោលមានប្រសាសន៍ព្រះវិញ្ញាណដដែលបានធ្វើការនៅក្នុងចិត្តគាត់ជាមុនរួចស្រេចថាស្ដាប់លោកនឹងស្ដាប់លោកនឹងប្រកាស ស្ដាប់លោកនឹងពង្រៀនណ៎ធ្វើការមុនអ្វីដែលលោកពលបានដឹងទៅទៀតណ៎បាទគឺព្រះអង្គបានរៀបចំឲ្យនាងយកចិត្តទុកដាក់ស្ដាប់ប្រសាសន៍របស់លោកបន្ទាប់ពីនាងទទួលពិធីជាមួយទឹកជាមួយក្រុមគ្រួសាររបស់នាងរួចហើយនាងអញ្ជើញយើងទៅស្នាក់នៅផ្ទះនាងដោយពលថាបើលោកមិនយល់ថានាងខ្ញុំពិតជាបើលោកយល់ថានាងខ្ញុំពិតជាជឿព្រះអម្ចាស់
មែនសូមអញ្ជើញទៅស្នាក់នៅឯផ្ទះរបស់នាងខ្ញុំទៅបាទបច្ចៈសក្តិភាពថាខ្ញុំមិនមែនជឿលេងលេងទេមិនមែនគឺបោះសัตว์លុំលុំទេខ្ញុំជឿព្រះខ្ញុំថ្វាយជីវិតទៅកាន់ព្រះអង្គហើយខ្ញុំអញ្ជើញលោកទៅផ្ទះខ្ញុំទៅចូលរួមជប់លៀងនៅផ្ទះខ្ញុំឲ្យឃើញថាខ្ញុំមានធនធានយ៉ាងណាហើយនេះគឺជាអ្វីដែលព្រះអង្គទ្រង់គត់គង់ទ្រង់រៀបចំផ្លូវសម្រាប់អ្នកដែលអនុញ្ញាតឲ្យព្រះវិញ្ញាណដ៏វិសុទ្ធជាអ្នកដែលដឹកនាំអេមែនអេមែនគោលការណ៍ទី3ចុងក្រោយអ្វីដែលយើងសិក្សានៅក្នុងជំពូកទី16នេះគោលការណ៍ទី3ថាបើយើងរស់នៅតាមការត្រាស់ហៅឬក៏យើងធ្វើកិច្ចការព្រះអង្គយើងរស់នៅតាមការត្រាស់ហៅទោះបីជាយើងមានបញ្ហាព្រះជាម្ចាស់ទ្រង់នឹងរំដោះយើងទ្រង់នឹងជួយជ្រោមជ្រែងដល់យើងអាមែនអេមែននេះជាគោលការណ៍ទី3ឥឡូវយើងមើលនៅក្នុងខទី24ដល់ខទី26បានចែងយ៉ាងម៉េចបានចែងថាឆ្មាំគុកក៏យកលោកទាំងពីរទៅឃុំក្នុងគុកងងឹតលោកទាំងពីរគឺលោកពូលហើយនិងលោកស៊ីឡាស់ហេតុអីបានជាគាត់ត្រូវបានគេចាប់យកទៅឃុំនៅក្នុងគុកងងឹតនៅខខាងដើមបានចែងថាលោកបានប្រកាសដំណឹងល្អលោកបានបង្រៀនលោកបានផ្សាយដំណឹងល្អអញ្ចឹងក៏មានការបៀតបៀនដោយសារតែលោកធ្វើកិច្ចការបម្រើព្រះអង្គឆ្លើយតបការត្រាការត្រាស់ហៅក្នុងបេសកកម្មនេះក៏មានការបៀតបៀនកើតឡើងហើយគេក៏ចោទប្រកាន់ហើយចាប់លោកទាំងពីរដាក់ឃុំឃាំងមិនធម្មតាទេដាក់នៅក្នុងគុកងងឹតទៀតបាទគឺទោសធ្ងន់បាទទោសធ្ងន់និងដាក់ខ្នោះជើងបាទគុកងងឹតនឹងដាក់ខ្នោះជើងតាមបញ្ជាដែលគាត់ទទួលបានអញ្ចឹងឆ្មាំគុកបានចាប់លោកពូលហើយលោកស៊ីឡាយកទៅដាក់ក្នុងគុកងងឹតមិនមែនគុកធម្មតាទេគុកងងឹតហើយគុកងងឹតហើយមិនប្រឡែងដៃប្រឡែងជើងទេដាក់ខ្នោះជើងទៀតមានន័យថាទោសធ្ងន់ខ្លាំងដល់កម្រិតបាទកម្រិតដែលខ្ពស់បំផុតបាទដាក់ទៅក្នុងគុកងងឹតតែមានអីកើតឡើងប្រមាណពាក្យកដាលអត្រៀតនេះជាអត្ថបទគម្ពីរដែលខ្ញុំឆ្លាញ់បំផុតបាទបាទស្រឡាញ់ណាស់បាទចែកនៅក្នុង16នេះប្រមាណពាក្យកដាលអត្រៀតលោកពូលគាត់ធ្វើអីពីអ្នកនេះពេលដែលគាត់ជួបបញ្ហាពេលដែលគាត់រាំងស្ទះពេលដែលគាត់អស់សង្ឃឹមនៅពេលវេលាដែលស្ងាត់ដែលងងឹតពេលវេលាដែលគេសម្រាកពេលលាដែលគ្មានសង្ឃឹមតើតែសោះប៉ុន្តែអ្វីដែលលោកធ្វើគឺនេះបានចែងថាលោកពូលនិងលោកស៊ីឡានោមគ្នាធ្វើអីនោមគ្នាអធិដ្ឋាននឹងច្រៀងសរសើរដល់កងព្រះជាម្ចាស់ hallelujah amen គឺជាគំរូមួយដែលយើងអាចរៀនបាននៅពេលគ្រាដែលមានបញ្ហាគ្រាដែលមានទុក្ខលំបាកគ្រាដែលអស់សង្ឃឹមគ្រាដែលងងឹតណាគ្រាដែលជាប់ស្ទះទៅណាមិនរួចធ្វើអីមិនកើតដៃក៏មិនរួចជើងក៏មិនរួចរួចតែមាត់តើនៅសល់មាត់មួយនេះគាត់អាចធ្វើអីបានបាទក៏ព្រះគម្ពីរបានចែងថាគាត់អធិដ្ឋានហើយច្រៀងសរសើរដំកើងព្រះជាម្ចាស់ hallelujah មានអីកើតឡើងយើងមើលតទៀតអ្នកតោឲ្យទៀតតែទៀតស្ដាប់លោកទាំងពីរអញ្ចឹងច្រៀងទៅគេនៅក្បែរហ្នឹងគេឮទាំងអស់បាទឮទាំងអស់ស្ដាប់លោកទាំងពីររំពេចនោះ hallelujah ស្រាប់តែមានរំជួយដៃយ៉ាងខ្លាំងមិនដាល់ឲ្យក៏ក្រើកគ្រឹះទីខំខាំងទ្វារគុកទាំងប៉ុន្មានក៏របើកឡើងភ្លាមរីឯច្រវាក់ដែលគេដាក់លោកក៏របូតចេញអស់ដែរ hallelujah amen អញ្ចឹងនេះគឺជាកោការដែលយើងរៀនថានៅពេលដែលជាប់ស្ទះនៅពេលដែលយើងមិនអាចធ្វើអ្វីទាំងអស់អ្វីដែលយើងអាចធ្វើបានគឺស្រែកទៅកាន់ព្រះអង្គអធិដ្ឋានសរសើរដល់កម្មព្រះអង្គពេលនោះមានការអស្ចារ្យកើតឡើងអាមែនគឺព្រះអង្គចាំរងចាំជួយយើងរងចាំរំដោះយើងរងចាំទម្លុះទម្លាយនៅណាអ្វីដែលជាប់ស្ទះដូចជាលោកពូលហើយនិងលោកស៊ីឡាស់ការអស្ចារ្យបានកើតឡើងអាមែនអញ្ចឹងនៅក្នុងគោលការណ៍នេះយើងរៀនបានថានៅពេលដែលយើងបម្រើព្រះអង្គនៅពេលដែលយើងជឿព្រះអង្គនៅពេលដែលយើងបដិញ្ញាថ្វាយជីវិតរបស់យើងការរស់នៅរបស់យើងដោយស្របតាមបំណងព្រះតីរបស់ព្រះអង្គដោយលះបង់ចំពោះបេសកកម្មរបស់ព្រះអង្គដោយរស់នៅក្នុងជីវិតមួយដែលគប់ព្រះតីរបស់ព្រះអង្គគឺពេលនោះហើយពេលខ្លះយើងបានជួបនៅបញ្ហាពេលខ្លះយើងបានជួបនៅការរាំងស្ទះពេលខ្លះយើងបានជួបនៅការខកចិត្តអញ្ចឹងលោកពូលគាត់អាចជ្រើសរើសថាអើយស៊ីឡាស់អើយបេសកកម្មជើងទី1របស់ខ្ញុំដូចជាមិនសូវបានល្អសោះមិនដឹងថាព្រះជាម្ចាស់គង់នៅឯណាទេហើយយើងដូចជាពិបាក
គ្រាន់តែផ្សាយមិនងល្អបន្តិចសោះឥឡូវមកជាប់គុកជាប់ដល់ទោសកម្រិតធ្ងន់ទៀតនៅក្នុងគុកងឹតយើងមិនដឹងធ្វើអីទេយើងបើយើងត្រឡប់ទៅស្រុកយើងវិញវាល្អជាងបើយើងកុំធ្វើរឿងហ្នឹងទៅប្រហែលជាយើងមិនបានជាប់ឃុំឃាំងអត់ទេគាត់អាចបាននិយាយអញ្ចឹងផងអ្វីដែលគាត់ធ្វើបានគឺមានតែកិច្ចការពីរតែប៉ុណ្ណោះគឺអធិដ្ឋាននិងច្រៀងសរសើរនាមកាលព្រះអង្គអាមែនព្រោះគាត់ដឹងថាព្រះវិញ្ញាណដ៏វិសុទ្ធដែលបានចាប់ផ្ដើមឡើងដឹកនាំខ្ញុំគឺព្រះអង្គមិនគង់នៅឆ្ងាយពីខ្ញុំទេគឺព្រះអង្គទ្រង់នឹងរំដោះឲ្យខ្ញុំមានសេរីភាពអាមែនអេមែនហាឡេលូយ៉ាយើងមើលបើយើងអានបន្តទៅទៀតលទ្ធផលដែលបានចេញពីការអស្ចារ្យរំជួយដីរបើកទ្វារគុកខ្នោះគ្នាងទាំងឡាយត្រូវបានរបូតចេញមានមន្ត្រីឆ្មាំគុកបានទទួលការសង្គ្រោះអាមែនមិនត្រឹមតែគាត់ទទួលការសង្គ្រោះទេគ្រួសាររបស់មន្ត្រីឆ្មាំគុកទាំងមូលក៏ទទួលបានការសង្គ្រោះដែរអាមែនចឹងនៅក្នុងរឿងនេះចំពុកទី16ទាំងមូលនេះគឺជាព្រះវិញ្ញាណដ៏វិសុទ្ធជាអ្នកដែលចាប់ផ្ដើមទ្រង់ដឹកនាំក្រុមសាវកដឹកនាំក្រុមលោកពូលជាដំណើរបេសកកម្មទី2ប៉ុន្តែជាលើកទី1ដែលលោកពូលបានដឹកនាំដែលមានក្រុមការងារព្រះអង្គទ្រង់តែងតែគង់នៅជាមួយនឹងគាត់ទ្រង់តែងតែរំដោះគាត់ត្រង់តែងតែធ្វើការអស្ចារ្យអាមែនអេមែនហាឡេលូយ៉ាចឹងរំលឹកឡើងវិញថ្ងៃនេះមានគោលការណ៍3ដែលយើងរៀនពីព្រះបន្ទូលរបស់ព្រះអង្គនៅក្នុងកិច្ចការជំពូកទី16នេះទី1គឺនៅពេលដែលយើងមាននិមិត្តមានបេសកកម្មព្រះជាម្ចាស់ទ្រង់នឹងផ្គត់ផ្គង់អាមែនទី2នៅពេលដែលយើងអនុញ្ញាតឲ្យព្រះអង្គទ្រង់ដឹកនាំទ្រង់នឹងរៀបចំផ្លូវទ្រង់នឹងធ្វើកិច្ចការអស្ចារ្យឲ្យយើងធ្វើដំណើរទៅដោយរលូនអាមែនទី3នៅពេលដែលយើងចោះចូលនៅពេលដែលយើងធ្វើកិច្ចការឆ្លើយតបការត្រាស់ហៅព្រះអង្គទ្រង់នឹងរំដោះយើងទ្រង់នឹងធ្វើការអស្ចារ្យនៅពេលដែលយើងជួបបញ្ហាអាមែនជាជីវិតដែលរស់នៅក្រោមព្រះគុណក្រោមការការពារនៃព្រះអង្គម្ចាស់អាមែនសូមរួមចិត្តអធិដ្ឋានជាមួយខ្ញុំដើម្បីឆ្លើយតបព្រះបន្ទូលនៅថ្ងៃនេះព្រះបិតាគុណអព្រះគុណទ្រង់ប្រងាយអព្រះគុណនៅព្រះបន្ទូលដែលយើងសិក្សានៅក្នុងកិច្ចការជំពូកទី16នេះព្រះអង្គដែលយើងឃើញថាគឺជាព្រះវិញ្ញាណដ៏វិសុទ្ធហើយដែលជាតួអង្គដែលសំខាន់ដែលជាព្រះដែលមានឫទ្ធានុភាពដែលជាអ្នកដែលដឹកនាំជាអ្នកដែលរៀបចំផ្លូវជាអ្នកដែលរំដោះឲ្យក្រុមសាវករបស់ព្រះអង្គជាអ្នកដែលជឿព្រះអង្គព្រះអង្គហើយបានឲ្យមានសេរីភាពហើយឲ្យអ្នកដទៃទៀតបានទទួលការសង្គ្រោះទទួលផលតាមរយៈកិច្ចការអស្ចារ្យដែលព្រះអង្គបានធ្វើដែរព្រះអង្គគុណអរព្រះគុណទ្រង់នៅថ្ងៃនេះសម្រាប់ព្រះបន្ទូលដែលលើកទឹកចិត្តដល់យើងខ្ញុំទាំងអស់គ្នាសម្រាប់ព្រះបន្ទូលដែលស្អាងជំនឿសម្រាប់ព្រះបន្ទូលដែលផ្ដល់កម្លាំងដល់យើងខ្ញុំឲ្យយើងនៅតែបន្តឈរមាំនៅក្នុងបេសកកម្មរបស់ព្រះអង្គម្ចាស់ដោយដឹងយ៉ាងប្រកបថាគឺព្រះអង្គហើយគឺព្រះវិញ្ញាណដ៏វិសុទ្ធជាអ្នកដែលដឹកនាំយើងជាអ្នកដែលគង់នៅជាមួយនឹងយើងជាអ្នកដែលផ្គត់ផ្គង់យើងជាអ្នកដែលរំដោះឲ្យយើងរួចផុតពីបញ្ហាផ្សេងៗព្រះអង្គឲ្យទីសម្គាល់ព្រឹទ្ធបដិហាការអស្ចារ្យផ្សេងៗគឺកើតឡើងដោយសារឫទ្ធានុភាពដែលព្រះអង្គបានចាក់បំពេញមកលើយើងព្រះអង្គហើយយើងជឿជាក់ថានៅអ្វីដែលបានកើតឡើងនៅក្នុងសភៅកិច្ចការនៅសម័យនោះគឺដដែលដូចនៅសម័យនេះដែលយើងជឿថាព្រះអង្គជាព្រះនៅតែបន្តធ្វើការក្នុងនាមយើងជាសាវករបស់ព្រះអង្គជាអ្នកដែលឆ្លើយតបការត្រាស់ហៅព្រះអង្គព្រះគុណអរព្រះគុណទ្រង់គុណសូមអធិដ្ឋាននៅក្នុងព្រះនាមនៃព្រះអង្គម្ចាស់ព្រះយេស៊ូវគ្រីស្ទអេមែនសូមបន្ទះដៃសរសើរដំណើរព្រះអង្គអេមែនហាឡេលូយ៉ាហាឡេលូយ៉ាអរព្រគុណព្រះអង្គអេមែន